ទូរលេខអ្នកបានបងជីវិតដែលសារតែ PIN នៅទឹកដីសហរដ្ឋអាមេរិកបានតតការឡើងដល់87អ្នកគណៈទុំហុំនៃការកុយខាតមានតម្លៃរាប់ពាន់លានដុល្លារសហរដ្ឋអាមេរិកហើយសេវាគុំប្រិមត្តវិលមកកាន់នីតិបរមានជាតិនិងអន្តរជាតិថ្មីៗពី Channel YouTube Admin Standard សហរដ្ឋអាមេរិកទូរលេខពលរដ្ឋអាមេរិកដែលបានស្លាប់ដោយសារតែ PIN បានបន្តកើនឡើងរហូតដល់87អ្នកហើយនេះបើយោងតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មាន NBZNU នៅប្រចាំថ្ងៃច័ន្ទទី3ខែតុលាបាទនេះក្នុងចំណោមជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតទាំងអស់នោះគឺមានជនរងគ្រោះចំនួន83អ្នកជាពលរដ្ឋរស់នៅក្នុងរដ្ឋ Florida សាររដ្ឋអាមេរិកនិង4អ្នកផ្សេងទៀតជាពលរដ្ឋរស់នៅក្នុងរដ្ឋ California គណៈទំហំក្នុងការខោដខាតវិញគឺក្តត្រឹមពេលនេះអាចមានតម្លៃខ្ទង់រាប់ពាន់បាទអលៀនដុល្លារសហរដ្ឋអាមេរិកឯនោះបើយោងតាមទីភ្នាក់ងារគ្រប់គ្រងគ្រោះមហន្តរាយអាមេរិកបានបញ្ជាក់ថាទូររ៉េលអ្នកស្លាប់បាត់បង់ជីវិតខាងលើនេះគឺជាអុបបាទគឺជារបាយការណ៍ចុងក្រោយដល់ក្តត្រឹមថ្ងៃអាទិត្យទី2ខែតុលាបាទកន្លងទៅនេះគណៈទូររ៉េលអាចបន្តកើនឡើងផងដែរតប នៅពេលនេះចំនួនទឹកភ្លៀងនៅកំពុងបង្កការគម្រាមកំហែងខ្លាំងក្ល so ាណាស់ឡើយជុំវិញករណីមន្ត្រីទទួលបន្ទុកផ្នែកជួយសង្គ្រោះជនរងគ្រោះកំពុងរងក្នុងការរីគុណយ៉ាងខ្លាំងចំពោះរបៀបនៃការឆ្លើយតបនឹងបញ្ហាបន្ទាន់ដែលពលរដ្ឋជាច្រើនបានអះអាងថាមានភាពយឺតយ៉ាវនិងមិនសូវមានប្រសិទ្ធភាពនោះទេសូមបញ្ជាក់ជូនផងដែរថាខ cial PIN ត្រូវបានគេចាត់ទុកថាជាជិះដែលមានគ្រោះថ្នាក់ធ្ងន់បំផុតមួយសម្រាប់ទឹកដីសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2022នេះដែលជិះមួយនេះបានបោកបក់ក្នុងລະបឿនរហូតដល់ទៅ241គីឡូម៉ែត្រក្នុងមួយម៉ោងឯណោះនឹងអាចបង្កឲ្យមានភ្លៀងធ្លាក់យ៉ាងខ្លាំងនិងទឹកចំនួនក្នុងពេលហាប់ហាប់បាទនឹងរហ័សជាទីបំផុតអញ្ចឹងប្រជាមិត្តទាំងអស់គ្នាបាទស្លាប់ចិត្ត100នាក់ហើយនៅអាមេរិកបាទដោយសារតែជិះ បាទអាយ៉េននៅប្រិមត្តកំពុងថាបើកការវាប្រហាហើយអ្វីដែលសំខាន់គឺល្បឿនខ្សោយបောက်241គីឡូម៉ែត្រក្នុង1ម៉ោងអញ្ចឹងគឺលឿនណាស់ប្រិមត្តបាទលឿនណាស់ហើយយើងបើកនៅផ្លូវល្បឿនលື່នពីបនំពេញព្រះសីហនុអាចបើកចន្លោះពី120គីឡូម៉ែត្រឡើងបាទអាចអាចអាចបើកបានក៏ប៉ុន្តែអ្វីដែលសំខាន់គឺនេះគឺបាទលឿនខ្លាំងណាស់បាទមួយម៉ោងណាប្រិមត្ត បាទកាលះម៉ោងបောက်ពីភ្នំពេញទៅដល់ព្រៃវែងបាទកាលះម៉ោងទេខ ճ ល់អញ្ចឹងគឺបောက်បောက်នេះគឺខ្លាំងខ្លាណាស់បាទខ្លាំងខ្លាណាស់អញ្ចឹងបងប្អូនទាំងអស់គ្នាតេកតងបានតំណឹងអត្តបតបរមៀនប្រៃយម័តចូលរួមបញ្ចិញមតិយោបល់បានម្នាក់មួយផងឃើញថាអាការសាធិធនៅលើពិភពលោកក៏ប៉ុន្តែបើកការកំរាមកំហែងដល់អាយុជីវិតមនុស្សជាតិយកតែមែនតេនដោយសារអីគឺមនុស្សជាអ្នកបំផ្លាញធម្មជាតិអញ្ចឹងធម្មជាតិក៏វាងាកមកបំផ្លាញមនុស្សវិញដូចគ្នា ណពរេមានដោយខ្ញុំតាំងតែលើកឡើងអញ្ចឹងបាទការពិមុនដែលមានអញ្ចឹងនេះបាទកំរោណាស់បាទកំរោណាស់ប្រេឈើវាអាចស្រូបយកបាទទឹកមួយផ្នែកហើយវាបន្សុតខ្យល់ឲ្យយើងដកដង្ហើមនេះมันមានសារធាតុពុលក៏ប៉ុន្តែមនុស្សជាតិគឺនាំគ្នាកាប់ឈើបាទកាប់ឈើបាទក្រនតើយើងបំផ្លាញប្រេឈើនឹងគឺគ្របគ្រាន់ហើយដែលបាទធម្មជាតិបំផ្លាញយើងវិញនោះអញ្ចឹងទាក់ទងទៅនឹងអាតថបទបរមានប្រិមត្តក៏មានតែ អពប៉ុណ្ណាដែរជាចុងក្រោយ admin standard សូមជម្រាបលា